វីឡាអួតទេគឺខ្ញុំមានតែរុក្ខជាតិនិយាយទៅគឺខ្ញុំស្រឡាញ់រុក្ខជាតិមែនតើខ្ញុំថាសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់មកបង្ហាញពីទស្សនភាពនៅស្រុកខ្ញុំនិយាយទៅនេះនៅក្នុងផ្ទះខ្ញុំហ្មងណាអឺផ្ទះខ្ញុំគឺនិយាយទៅខ្ញុំស្រឡាញ់ទេសភាពមែនតើស្រឡាញ់ទេសភាពខ្លាំងត្រង់ថាផ្ទះខ្ញុំគឺវារុក្ខជាតិបៃតងលាស់ខ្ចីមែនតើមើលសម្បីតែរុក្ខជាតិមានដើមចេកមានដើមក្រូចនិយាយទៅខែហ្នឹងគឺជាខែដែលសម្បូរទឹកមានន័យថាភ្លៀងជាប្រចាំមែនតើសម្បីតែខ្ញុំមកថ្ងៃហ្នឹងណាគឺភ្លៀងជំមិញវិញគឺភ្លៀងតាំងតែពីយប់ជ្រៅរហូតដល់ព្រឹកទៀតខ្ញុំថាអូព្រឹកហ្នឹងខ្ញុំទៅវត្តអត់កើតមែនណាពេលជិតដល់ពួកខ្ញុំទៅវត្តគឺភ្លៀងរាំងសម្បីតែសន្ទូងក៏លាស់ខ្ចីដែរអ្នកនរគ្នានិយាយទៅគឺមានសត្វវាយំតិចតួចអីចឹងណាមើលទៅវា like relax មែនតើហើយរុក្ខជាតិក៏លាស់ត្រួយខ្ចីទៅខ្ញុំស្រឡាញ់ស្រឡាញ់គេគឺស្រឡាញ់ season ហ្នឹងហ្មងមានថារដូវកាលដែលវាអត់សូវក្តៅពេកអីវាអាកាសធាតុវាក្តៅគួរសមតិចតួចចឹងណាហើយនេះចំពោះលក់ងប់វិញលក់ងប់វិញម៉ែខ្ញុំគាត់បេះលក់រាល់ជាប្រចាំទៅអ្នកភូមិគេមកសុំទិញយកទៅធ្វើសម្លអីចឹងណាទៅវាសាមញ្ញសាមញ្ញឯងខ្ញុំមានអីអួតទេគឺខ្ញុំមានតែប៉ុណ្ណាមានអានេះអួតតែប៉ុណ្្នឹងទេហើយមួយវិញទៀតនេះខាងនេះវិញក៏លាស់ត្រួយខ្ចីខ្លាំងដែរណានេះមកមើលខាងនេះមកកាមេរ៉ាមែនមកមើលខាងនេះខ្ញុំអត់មានអីអួតអត់មានវីឡាអួតទេគឺខ្ញុំមានតែរុក្ខជាតិនិយាយទៅគឺខ្ញុំស្រឡាញ់រុក្ខជាតិមែនតើខ្ញុំថាអឺថ្ងៃអនាគតខ្ញុំគាត់ខ្ញុំចង់បានដីដ៏ធំចង់ដាំរុក្ខជាតិច្រើនប្រភេទមានថាយើងដាំអីដែលជាចម្រុះហើយយើងបានទាំងហូបផ្លែបានទាំងស្អាតទៀតនេះហាក់ដើមខ្នុរអ្នកនរគ្នាដើមខ្នុរខ្ញុំដាំដោយផ្ទាល់ដៃនិយាយទៅគឺល្អមែនតើមានដើមខ្នុរដើមនិយាយទៅមានដើមច្រើនប្រភេទណាបើកាលខ្ញុំនៅផ្ទះវិញខ្ញុំដាំច្រើនជាងនឹងទៅទៀតហើយនេះនេះណោះមកមកមកទៅមើលដើមក្រូចម្ដងមកមកមើលដើមក្រូចម្ដងមកមកមើលខាងខាងនេះខាងនេះក៏មានដើមខ្នុរដូចគ្នានេះអាខ្នុរគេមិនហៅខ្នុរទេគេហៅវាប្រភេទដូចចប៉ាដកអញ្ចឹងណាហើយល្អមែនតើណាហើយមួយទៀតនេះមានដើមញោតែញោនេះវាចង់ងាប់ហើយញោនេះវាផ្លែច្រើនណាស់ណាក៏ពីមុនគឺវាផ្លែច្រើនខ្លាំងទេតែដល់ពេលឥឡូវក៏ប្រហែលជាសត្វវាស៊ីច្រើនពេកទៅសត្វវាស៊ីច្រើនពេកទៅវាបែរជាចង់ងាប់ទៅវិញតែយ៉ាងហោចណាស់ក៏វានៅរស់ដែរឲ្យយើងធ្វើសម្លបាននេះក្រូចនេះសំបីក្រូចនេះផ្លែច្រើនណាស់ណាពុកម៉ែគាត់ខ្ញុំបេះហូបឡើងចង់អស់ហ្នឹងពេលខ្ញុំមកដល់ទៅឃើញសល់តិចតួចអញ្ចឹងណាទៅទេសភាពស្អាតណាស់នេះមើលមានទាំងចេកមានទាំងអីចេកច្រើនណាស់ណានេះច្រើនណាស់អស់ច្រើនហ្នឹងគឺផ្លែប៉ុណ្ណឹងហ្មងណាហើយមួយវិញទៀតនេះក៏មានប្រភេទផ្កាដូចគ្នាណានិយាយទៅគឺប្រភេទផ្ការបស់ពួកខ្ញុំដាំគឺតែល្អល្អមែនតើទៅផ្កានេះវានិយាយទៅវាផ្កាជាប្រចាំហើយវាផ្កាស្អាតស្អាតណាហើយមានជាប្រភេទកូនពទាទៀតនិយាយទៅគឺខ្ញុំមកអួតទេមិនអួតអីគឺអួតរុក្ខជាតិដែលវានិយាយទៅខ្ញុំស្រឡាញ់រុក្ខជាតិនេះម៉ែខ្ញុំគាត់កំពុងបេះម្ទេសម្ទេសនឹងឆ្ងាញ់ណាស់តែគ្នាគឺតិចតួចណានេះមានតិចតួចអីចឹងណា ពីញ៉ែទៅកោះកង គាត់បេះយកទៅលីងប្រហុកអ្នកនរគ្នាហើយអ្នកមុននេះទៀតមានដើមទៀបនេះមើលនិយាយទៅឲ្យតែភ្លៀងទឹកភ្លៀងវាមកច្រើនគឺដឹងតែនិយាយទៅគឺឲ្យតែមានភ្លៀងដឹងរុក្ខជាតិលាស់ត្រួយខ្ចីឲ្យស្អីក៏វាលូតវាលាស់ដែរអីឲ្យតែមានជាតិដន្សើមនេះអ្នកនរគ្នានេះមានប្រភេទដើមផ្កានេះដើមផ្កានេះស្អាតស្អាតទេអ្នកកាមេរ៉ាមែនមើលណាស្អាតណាស់នេះខ្ញុំដាំនៅផ្ទាល់ដែរដូចគ្នាដែរនេះមានប្រភេទដើមរ៉េដែរស្រុកខ្ញុំហៅរ៉េដែរតែបើស្រុកអ្នកនរគ្នាមិនដឹងហៅដើមអីនេះគេហៅដើមអី ហុងកុង ហុងកុងក៏ថាបានដែរនេះហើយនេះមានននងទៀតអ្នកនរគ្នាណែននងគឺម៉ែខ្ញុំគាត់ដាំណា កោះកងដើមដើមនេះយប់ នេះម៉ែខ្ញុំគាត់ដាំនិយាយទៅគាត់បេះលក់ឡើងបេះលក់ឡើងអស់ចិត្តអស់ចង់នេះនៅតែផ្លែទៀតនិយាយទៅគាត់ដាំមួយទ្រើងគឺវាឡើងពេញទ្រុបទ្រុលនេះមានធំធំណានេះទំផ្លែទុយទុយនេះអឺឡើងឈ្ងុយជាមួយស្អែកអីស្លប្រហើញ៉ាំម្ដងហើយមួយទៀតទេខ្ញុំក៏មានដើមម្សៅដែរបើចង់ធ្វើធ្វើក្រេធ្វើអីក៏មានដូចគ្នាដែរហើយមានតំពាំងទៀតតំពាំងខ្ញុំទៅនឹងកាប់ខហុងស្លចង់អស់ហើយណាតែវាអស់ហើយដោយសារពួកខ្ញុំកាប់ជាប្រចាំទៅតែខ្ញុំសឹងតែហូបតំពាំងជាប្រចាំដោយសារតែអាស័យនេះវាឆាប់ភ្លុះដោយសារតែមើលធំធំហ្នឹងអ្នកគ្នានេះកាមេរ៉ាបាសថ្ងៃនេះធំធំមែនតើយើងធ្វើស្នួរកៅអៅក៏បានហាលហាលកៅអៅក៏បានអញ្ចឹងណាហើយធ្វើផ្ទះក៏បានដែរធ្វើផ្ទះធ្វើខ្ទមតិចតួចអីណាមានដល់តែ4 5កុំអស័យ នោះខាងក្រោយទិដ្ឋភាពខាងក្រោយស្អាតណាស់ណាផ្ទះខ្ញុំគឺ fresh អញ្ចឹងខែវស្សាគឺ fresh អញ្ចឹងណានេះនេះបែកខាងនោះខាងណាមានដើមកសាំងទៀតណាកសាំងមួយដើមនោះថតទៅលើសុំទៅលើដើមកសាំងផ្លែច្រើនណាស់ខ្ញុំបេះយកទៅលីងប្រហុកឲ្យម៉ែលីងប្រហុកមុនយកនេះកាមេរ៉ាមែនបង្ហាញខាងនេះតិចមើលនេះស្អាតណាស់អ្នកទាំងគ្នាគឺស្អាតខ្លាំងមែនតើនេះមានដើមទឹកដោះមួយដើមនិយាយទៅយូរណាស់វាអត់ទាន់ផ្លែទេវាចិត្តធំហើយចិត្តផ្លែហើយនិយាយទៅគឺល្អមែនតើនិយាយទៅឲ្យតែខាងនេះគឺវាវា fresh អញ្ចឹងហ្មងណាបើផ្លែគឺដឹងតែផ្លែច្រើនប្រភេទទឹកដោះហ្នឹងគឺឆ្ងាញ់ទឹកដោះខ្មែរមកមកនេះទៀតដើមអំពិលទៀតអ្នកនរគ្នាសូមតិចមកកាមេរ៉ាសូមមកមានដើមអំពិលដើមអំពិលហ្នឹងណាខ្ញុំរាល់ឆ្នាំគឺខ្ញុំបេះត្រួយវាយកទៅស្លម្ជូរក្បាលត្រីស្លអីផ្សេងផ្សេងៗណាមានដើមស្វាយទៀតនេះស្វាយខាងនេះវាអត់មានផ្លែតែតគៀកចិត្តចូលឆ្នាំអត់មានផ្លែណានិយាយទៅមើលទៅវា fresh ហ្មងនេះខាងនេះដើមត្នោតលម្ជូរនេះសូមតិចតិចមួយមួយណាគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការមើលវីដេអូ។